បាទទាត់ជើងក្រោមបាទរបស់កីឡាករបង្គោលខៀវបាទស្ដាំសងរបស់បង្គោលក្រមបាទសាកល្បងគ្រារការប្រើកម្លាំងជើងសិនបាទសែមកុងគាបាទជើងតេះជើងក្រោមបាទកីឡាករថៃនេះបាទគឺសុនធីនក៏ព្យាយាមបាទជើងក្រោមមិនដែរបាទជួយស្ដាំក្រាបដៃរបស់សែមកុងគាបាទដើរចូលបោះជង្គង់ស្ដាំបាទគ្រាបន្តិចលោកចិនរាដែលជាញ៉ាកដាបំបីសិនបាទមើលទៅមិនសូវហ៊ានចេញដូចគ្នាបាទព្យាយាមតេះកម្លាំងជើងក្រោមមួយមួយបាទទុកស្ដាំរបស់សុធីនបាទបញ្ជើងសងវិញរបស់សែមកុងគាអាយ៉ាបាទកតាប់ដៃរបស់សុធីនបាទទល់ជាមួយនឹងជើងរបស់កុងគាកុងគាថែមស្ដាំជើងក្រោមកុងគាទាត់ស្ដាំសុធីននៅតាមសងទេបាទទុកឆ្វេងស្ដាំសងវិញរបស់កុងគាបាទនៅតែព្យាយាមបាទសាកល្បងកម្លាំងជើងទាត់ទៅទាត់មកមួយមួយសិនបាទជើងស្ដាំថែមទៅរបស់សែមកុងគាបង្គោលក្រមកីឡាករកម្ពុជារបស់យើងបាទបាទមួយជើងមួយជើងឆ្ងាញ់ណាស់បាទដូចពូស្រងអញ្ចឹងបាទមាត់ឆ្វេងម្ដាយលុចច្បាស់របស់សុធីនបាទកុងគាក៏នៅតែបន្តការទាត់មាត់ឆ្វេងរបស់កុងគាបាទមើលទៅទឹកទី1នៃកីឡាករទាំងពីរហាក់បីដូចជាមិនហ៊ានចូលដូចគ្នាបាទនៅស្ទាបស្ទាបសិនបាទតេះដៃតេះជើងបាទតេះកន្លែងណាចូលបាទអូយបាទដៃរបស់សុធីនល្អមែនទែនបាទឆ្វេងស្ដាំកណ្ដាប់ដៃរបស់សុធីនបាទសែមគង់ដើរចូលវាយស្ដាំសងតជើងក្រោមបាទរបស់សុធីនអាយ៉ាបាទគង់គេដើរចូលបោះជង្គង់ឆ្វេងមួយល្អមែនទែនកែងសងវិញរបស់សុធីនតក់ឆ្វេងរបស់គង់គាបាទស្ដាប់លុយច្បាក់ដកខ្លួនមួយជើងបាទរបស់គង់គាសូធីនក៏ថែមមួយជើងទៅវិញដែរបាទមួយជើងក្រោមរបស់គង់គាសុធីនថយផុតសែមគង់គាដើរចូលមាត់ឆ្វេងបាច់ស្ដាំរបស់គង់គាទាត់ឆ្វេងជង្គង់សងបាទម្នាក់មួយជង្គង់កាច់គ្រាអញ្ញាកដាលបំបែកអាយ៉ាបាទអញ្ញាកដាលបំបែកបាទបាទកាន់តែគីហើយបាទពេលលាក្នុងទឹកទី1របស់យើងបាទឆ្លោឆ្វេងម្ដាយរបស់សុធីនគង់គាដើរចូលធាក់ស្ដាំទប់មកជើងស្ដាំរបស់សុធីនអាយ៉ាបាទជង្គង់ថែមមួយទៀតមើលទៅទឹកទី1នេះបាទគឺស្វិតស្វាញមែនទែនបាទតជើងក្រោមរបស់សែមកុងគាបង្គោលក្រហម តាប់ទឹកទី បាទ 1 ចប់ទឹកទី1ទីនេះក៏មិនខុសពីទឹកទី1ដែរបាទកីឡាករទាំងពីរបាទព្យាយាមចេញមកមួយមួយបាទគឺបាទមិនកជ្រុលដាក់គ្នាទេបាទតាមបច្ចេកទេសបាទវាយបាយក្បាច់បាទតតឆ្វេងបាទរបស់បង្គោលខៀវបាទឆ្វេងស្ដាំក្តាប់ដៃជង្គង់ថែមទៀតរបស់សែមកុងគាបង្គោលក្រហមបាទចាប់កាច់គ្នាជង្គង់សងរបស់សុធីនបាទមួយទៅមួយមកមួយទៅមួយមកបាទដៃទល់ដៃជើងទល់ជើងបាទអូយបាទបោះជង្គង់ជួយពេញតែម្ដងបាទរបស់សុធីនគង្គគាសងជង្គង់វិញដែរបាទសុធីននេះប្រកែលុចឆ្មក់មែនទេបាទប្រកួតបន្តទប់ស្ដាំរបស់សុធីនជង្គង់សងពេញដូចគ្នាបាទរបស់សែមគង្គគាចាក់មួយបីបីនេះចំគោលដៅល្អមែនទេបាទជង្គង់ថែមទៀតហើយបាទលេងគ្នាជួយស្ដាំអញ្ញាកណ្ដាល8 ចាប់ទឹកទី បាទចប់ទឹករត់បន្តទៀតគង្គគាដើរចូលមាត់ឆ្វេងម្ដាយអស្ដាំបាទរបស់គង្គគាជង្គង់ស្ដាំថែមទៀតរបស់គង្គគាខាងថៃអត់ទៅលេងជង្គង់ជាមួយទេបាទគ្រាខ្ទាស់ជើងជាប់តែម្ដងបាទដឹងបាទខាងគេដឹងថាគង្គគាគាត់ចូលចិត្តជង្គង់វាយស្ដាំបាទរបស់គង្គគាបាទជង្គង់ស្ដាំរបស់គង្គគាជង្គង់ថែមមួយទៀតបញ្ញាកណ្ដាល8បាទខាងថៃទឹកទី3នេះបាទលួចឆ្មក់មួយជើងមួយជើងបាទអញ្ចឹងប្រយ័ត្នប្រយែងតិចបាទកុងគានេះបាទទាត់ឆ្វេងទៀតហើយបាទរបស់ខាងថៃបុកកៃស្ដាំមួយរបស់បាទសែមកុងគាតែមិនចំគោលដៅក៏បាញ់មិញបាទទៅទៀតបាទកុងគាខាងសុធីនបាទថយតិចតិចអាយ៉ាបាទលើកជង្គង់បាទរបស់កុងគាបាទអោទេប៊ីបាទទៅស៊ីជង្គង់របស់កុងគាមួយមួយធ្ងន់ដែរហ្នឹងបាទប្រកួតបន្តទៀតបាទលោកជួយម្ដាយបាទរបស់សុធីនទាត់ស្ដាំរបស់សុធីនទាត់ជួយរបស់គង្គគាបាទចាក់ជង្គង់ស្ដាំបាទខាងថៃសងវិញបាទគង្គគាថែមឆ្វេងឆ្វេងទៀតរបស់គង្គគាបាទជង្គង់ជង្គង់ឆ្វេងហើយក៏បាទអត់ចេញរួចទេបាទខាងថៃគេអត់លេងជង្គង់ផង បាទគេអត់លេងជង្គង់បងបាទគេចិត្តចិត្តប្រាដៃបាទនឹងតបច្រើនបាទធាស្ដាំបាទរបស់គង្គៀមបត់ជើងសងបាទពីកីឡាករសុធីនបាទចាប់កាច់គ្នាបាទជង្គង់របស់កីឡាករសុធីនស្ទាស់ជើងជាប់ឡើងបានស្ដាំមួយរបស់គង្គៀបាទពេលវេលាក្នុងទឹកទី3នេះក៏កាន់តែគៀកគៀកហើយបាទបន្តការប្រកួតដើរចូលបាទចលោជើងស្ដាំមួយស្រាប់បាទសែមគង្គៀបង្គោលក្រហម ចាប់ទឹកទី3 សែមគង